ឡើងប៉ះទឹកប៉ះអីវាខ្មោចស្រង់ទឹកហ្នឹងហើយចឹងបានលឿនញូកាន់មើលចិត្តតិចយ៉ាកាន់ចំមួយទី2នេះដល់អូសាំងហ៎អាចមកសាំងទៀតកុំមើលមើលអីសរសៃប៉ាក់ឆ្ងាញ់ណាស់ឆ្ងាញ់ណាស់ដល់ទៅជូលស្គីថ្មីអាយ៉ាផាសិនផាសយកនេះជួយជួយថាអត់ជួយអត់ជួយទេចិច្ចវាមកគាត់ទៅពីយើងចាប់ទៅហូបចេញបាទហូបទៅបាទនឹងយើងមើលតាមទូរស័ព្ទហ៊ានមើលចូលនេះផ្សារញុំប្រដំដាក់នេះផ្សារនេះផ្សារបងដាក់ទីទីផ្សេងមែនទេចាក់នឹងសើមអត់ទៅកាត់ចេះទៅកាត់លោនេះខ្ញុំលួចអស់មានអីជាប់ទៅបងគាត់បំបត្តិការដល់ហើយដើរពេកអាចជាទៅអត់ទេម៉ូតូនេះឥឡូវខ្ញុំមកកាន់ជាមកកាន់នេះយ៉ាងចាក់បាញ់យូរទៅពេលនេះយូរទៅបាញ់ជាមែនទេខែទៀតមួយខែទៀតអ្នកអើយអាយយយយយលុយអស2020នេះអាចទេខ្លួនហើយអាចទេបងសំខាន់ដាក់កូនមកហើយដាក់កូនដាក់គុយ6 7អគុយគេដាក់អគុយមកអីដាក់អគុយមកតែខាងមិនចាំតែភ្លើងខ្ជិលទិញសាលាទិញអីដាក់មើលទៅទិញវាមិនស៊ូដែរបាទខ្ជិលដាក់មើលទៅខាងចាប់មកព្រឹកទៅមើលគុយទិញមកដាក់ដល់ដល់ឯងមិនធម្មតាទៅជីកជិតដល់ជីកតោលេចូលចូលទៅវាលុយជើងហ៎លុយត្រឹមទឹកលឿនតាមទីតម្លៃវិកអាចទៅទឹកទៅឯងចាប់ណាតែឲ្យយើងឲ្យស្អាតកែគាត់ហើយអីអូរីងរីងម៉េចយកយកយកអូយកាត់ធ្នេរលើលួយជើងអស់ដើរពេកដើរមិនថ្ងៃដើរនឹងខូចជើងអស់នោះមួយខែទៀតយកយកយកណាថាអស់សឹកដែរថាអត់ឈឺទេអត់ឈឺមិនអត់ងាយជាចូលដល់ដឹងឃើញក្រៀមក្រៀមហើយសិនជាហើយប៉ះទឹកប៉ះអីមានតែក្រៀមតែក្រៅវ
អូគ្រឿងក្រៅក្នុងក្នុងវត្តនេះបាទវាតាមឆាប់ល្អចប់អានេះតោមយើងសិនជាអត់ដេវិញប៉ុណ្ណេះហាមកប៉ុណ្ណេះតែមិនលួយប៉ុណ្ណាទឹកចូលទៅនេះអាជាតិដីជាតិអីហុយចូលក្នុងនឹងទៀតហើយបងមានអីប្រមាណណាសំខាន់ជោគជ័យអូយអូយអស់ចេះមកនៅវាលំបាកអស់